បាទសូមអនុញ្ញាតគោរពជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍មកកាន់ការជុកគ្នាសាជាថ្មីជាមួយនឹងនេតិព័ត៌មានអន្តរជាតិរបស់ក្រុមកាំងីវ៉ាវថ្ងៃនេះផងដែរក្រុមកាំងីវ៉ាវនឹងលើកយកនូវព័ត៌មានអន្តរជាតិថ្មីនឹងទាន់ហេតុការណ៍ដើម្បីយកមកជម្រាបចាក់ជូនដល់បងប្អូនប្រិមិត្តឲ្យបានតាមដានស្ដាប់និងទស្សនាដូចតទៅនេះដែលព័ត៌មានដំបូងនេះគេដាក់ចំណងជើងថាអង្គការសហប្រជាជាតិប្រមានពីការងើបឡើងវិញនៃក្រុមជ្រុលនិយមឧបការីអង្គការសហប្រជាជាតិទទួលបន្ទុកអាហ្គានីស្ថានលោកស្រី Deborah Leon នៅថ្ងៃទី17ខែវិច្ឆិកាបានប្រមានថាអាហ្គានីស្ថាននឹងធ្លាក់ជ្រៅនៅក្នុងវិបត្តិសេដ្ឋកិច្ចធ្វើឲ្យក្រុមភេរវកម្មកើនឡើងនៅក្នុងប្រទេសនេះមានប្រសាសន៍នៅក្នុងកិច្ចប្រជុំអង្គការសហប្រជាជាតិលោកស្រី Deborah Leon បញ្ជាក់ថាស្ថានភាពសេដ្ឋកិច្ចនាពេលបច្ចុប្បន្ននៅក្នុងប្រទេសអាហ្គានីស្ថានកាន់តែអាក្រក់ហើយអាចធ្វើឲ្យក្រុមជួញដូរគ្រឿងញៀនកើនឡើងនៅក្នុងប្រទេសនេះទន្ទឹមនឹងនោះក្រុមភេរវកម្មក៏នឹងងើបឡើងវិញផងដែរជាមួយគ្នានេះផងដែរក្រុមតាលីបង់បានស្នើសុំដល់សភាអាមេរិកបញ្ចប់ការបង្កកទ្រព្យសម្បត្តិរបស់អាហ្គានីស្ថានដោយអនុញ្ញាតឲ្យបើកប្រាក់ដើម្បីជួយដល់សេដ្ឋកិច្ចនៅក្នុងប្រទេសជាតិនៅក្នុងព្រឹត្តិការណ៍មួយផ្សេងទៀតនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2021រដ្ឋាភិបាលទីក្រុងមូស្គូនឹងជំនះមនុស្ស380នាក់ចេញពីប្រទេសអាហ្គានីស្ថានសារព័ត៌មាន RIA បានផ្សាយដោយផ្អែកលើការស្រង់សម្ដីពីក្រុមមន្ត្រីនៃក្រសួងការពារជាតិរុស្ស៊ីដែលបានបញ្ជាក់បន្ថែមថាមនុស្ស380នាក់ដែលត្រូវបានជំនះចេញពីអាហ្គានីស្ថាននៅក្នុងនោះរួមមានពលរដ្ឋរុស្ស៊ី បេឡារុស គីហ្ស៊ីស៊ីស្ថាន អាមេនី អ៊ុយក្រែន និងអាហ្គានីស្ថានសារព័ត៌មាន RIA បានបន្ថែមទៀតថាយន្តហោះយោធារុស្ស៊ីធុន LL-76 ចំនួន3គ្រឿងក៏នឹងដឹកជំនួយមនុស្សធម៌108តោនទៅកាន់ទីក្រុងកាបូលផងដែរហើយបន្ទាប់មកទើបជំនះមនុស្សទាំងនេះចេញពីអាហ្គានីស្ថានទៅកាន់ប្រទេសរុស្ស៊ីក្រោយកិច្ចប្រជុំជំនួបកំពូលអាមេរិកចិនអូស្ត្រាលីក៏មានបំណងចង់ជួបពិភាក្សាជាមួយចិនផងដែររដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអូស្ត្រាលីលោក Dan Tehan បានបញ្ជាក់ថាកិច្ចប្រជុំកំពូលអាមេរិកចិនបានជួយបើកផ្លូវដើម្បីរដ្ឋាភិបាលទីក្រុង Canberra អាចពិភាក្សាជាន់ខ្ពស់ជាមួយនឹងចិនអូស្ត្រាលីបានទទួលស្គាល់វ៉ាក់សាំងស៊ីណូវ៉ាក់របស់ចិនគឺជាជំហានថ្មីនិងសំខាន់របស់នាយករដ្ឋមន្ត្រីអូស្ត្រាលីនៅក្នុងការផ្សះផ្សាទំនាក់ទំនងជាមួយនឹងចិននាយករដ្ឋមន្ត្រីអូស្ត្រាលីសង្ឃឹមថាការបញ្ជាការប្រជុំមុខជាមួយនឹងចិនសារព័ត៌មាន Bloomberg នៅថ្ងៃទី18ខែវិច្ឆិកាបានប្រកាសថានៅពេលបំពេញទស្សនកិច្ចទៅកាន់ប្រទេសសិង្ហបុរីរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអូស្ត្រាលីលោក Dan Tehan បានបញ្ជាក់ថាជំនួបពិភាក្សារវាងអាមេរិកនិងចិនគឺជាឱកាសសម្រាប់អូស្ត្រាលីភ្ជាប់ទំនាក់ទំនងជាមួយនឹងចិនឡើងវិញទំនាក់ទំនងរវាងអូស្ត្រាលីនិងប្រជុំមុខតានតឹងចាប់តាំងពីអូស្ត្រាលីស្នើសុំឲ្យបើកការស្រាវជ្រាវដោយឯករាជ្យស្វែងរកប្រភព COVID-19 នៅក្នុងប្រទេសចិនតាំងពីពេលនោះមកប្រទេសទាំងពីរក៏បានដាក់ទណ្ឌកម្មលើវិស័យពាណិជ្ជកម្មគ្នាទៅវិញទៅមករូបភាពនៃជនភៀសខ្លួននៅព្រំដែនប៉ូឡូញ បេឡារុសនៅក្នុងអាកាសធាតុត្រជាក់ក្រុមជនភៀសខ្លួនរាប់ពាន់នាក់ត្រូវបានដេកកណ្ដាលវានៅក្នុងអាកាសធាតុដ៏ត្រជាក់ស្ថិតនៅព្រំដែនប្រទេសប៉ូឡូញនិងបេឡារុសដោយសង្ឃឹមថានឹងអាចឆ្លងដែនចូលទៅកាន់តំបន់អឺរ៉ុបភាគច្រើនជនភៀសខ្លួនទាំងនោះមកពីប្រទេសអ៊ីរ៉ាក់និងអាហ្គានីស្ថានសារព័ត៌មាន Euronews បានដកស្រង់ការប្រកាសរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិប៉ូឡូញបញ្ជាក់ថាកម្លាំងសន្តិសុខប្រទេសនេះបានចាប់ខ្លួនមនុស្សប្រមាណ100នាក់ព្យាយាមឆ្លងដែនពីប្រទេសបេឡារុសក្រសួងការពារជាតិប៉ូឡូញបានចោទប្រកាន់បេឡារុសញុះញង់ឲ្យបាតកោគប់ដុំថ្មទៅលើទាហានប៉ូឡូញដើម្បីបង្វែរការចាប់អារម្មណ៍មកទល់ពេលនេះមានជនភៀសខ្លួន8នាក់ទៀតហើយបានស្លាប់ដោយការប៉ះទង្គិចគ្នាជាមួយសន្តិសុខប៉ូឡូញនៅថ្ងៃទី16ខែវិច្ឆិកាក្រុមជនភៀសខ្លួនបានគប់ដុំថ្មទៅលើកម្លាំងសន្តិសុខប៉ូឡូញបង្ខំឲ្យកម្លាំងនេះត្រូវបាញ់ទឹកនិងគ្រាប់បែកផ្សែងបំបែកអំពើហិង្សានៅពេលនេះអាកាសធាតុកាន់តែត្រជាក់ធ្វើឲ្យក្រុមជនភៀសខ្លួនត្រូវដុតភក់ភ្លើងកម្ដៅនៅពេលយប់ទិដ្ឋភាពពិតជាគួរឲ្យសង្វេគមើលទៅដូចជាក្នុងសម័យបុរាណមនុស្សភាគច្រើនអង្គុយជុំវិញភ្នក់ភ្លើងដើម្បីកម្ដៅពេលអាកាសធាតុចុះត្រជាក់កាន់តែខ្លាំងកូរ៉េខាងត្បូងត្រៀមតបភ្ជាប់ដំណើរទេសចរទៅកាន់ភូមិផាន់មុនចំស្ថិតនៅព្រំដែនប្រទេសទាំងពីរកូរ៉េខាងត្បូងមានគម្រោងបើកកម្មវិធីទេសចរទៅកាន់ភូមិផាន់មុនចំស្ថិតនៅតំបន់គ្មានយោធាជាប់ព្រំដែនប្រទេសកូរ៉េទាំងពីរចាប់ពីថ្ងៃទី30ខែវិច្ឆិកាតាមគម្រោងរស់នៅជាមួយ COVID-19 និងនាំមកនូវជីវភាពរស់នៅធម្មជាតិវិញនៅថ្ងៃទី18ខែវិច្ឆិកាមន្ត្រីទីបញ្ជាការអង្គការសហប្រជាជាតិ UNC ដឹកនាំដោយអាមេរិកបានប្រកាសថាស្ថាប័ននេះមានគម្រោងភ្ជាប់ដំណើរកម្សាន្តទៅកាន់ភូមិផាន់មុនចំ
ស្ថិតនៅព្រំដែនកូរ៉េទាំងពីរនាចុងខែនេះក្រៅរយៈពេលជាច្រើនខែបានផ្អាកដោយសារ COVID-19 តាមរយៈការលើកឡើងរបស់ UNC បានចាប់ផ្ដើមដំណើរការកម្មវិធីទៅកាន់តំបន់សន្តិសុខរួមស្ថិតនៅតំបន់គ្មានយោធា DMZ នៅក្នុងភូមិផាន់មុនចំ UNC បានពិភាក្សាស្ដីពីការតភ្ជាប់ដំណើរការកំសាន្តជាមួយក្រសួងឯកភាពជាតិកូរ៉េខាងត្បូងដំណើរកំសាន្តទៅកាន់ភូមិផាន់មុនចំបានផ្អាកនៅខែកក្កដាក្រោយពីកូរ៉េខាងត្បូងអនុវត្តការរដ្ឋបတ်និងគម្លាតសង្គមនៅទីក្រុងសេអ៊ូលដោយសារតែការឆ្លងរីករាលដាលនៃជំងឺ COVID-19 បានកើនឡើងខ្ពស់ជាមួយគ្នានេះផងដែររដ្ឋមន្ត្រីក្រសួងសុខាភិបាលកូរ៉េខាងត្បូងនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2021នេះបានប្រកាសថាបានរកឃើញអ្នកឆ្លង COVID-19 បំបែកកំណត់ត្រាថ្មីដោយមានករណីឆ្លង 3292 នាក់នៅក្នុងរយៈពេល24ម៉ោងចុងក្រោយវិជ្ជាមណ្ឌលគ្រប់គ្រងនៅមកការជំងឺ COVID-19 របស់កូរ៉េខាងត្បូង KDCA កាលពីថ្ងៃទី17ខែវិច្ឆិកាបានប្រកាសពីផែនការកាត់បន្ថយចន្លោះពេលនៃការចាក់វ៉ាក់សាំងបង្ការដូសជំរុញពី6ខែមកនៅត្រឹម4ខែវិញសម្រាប់មនុស្សមានវ័យចំណាស់និងជាជនងាយរងគ្រោះកូរ៉េខាងត្បូងបច្ចុប្បន្នមានអ្នកឆ្លង COVID-19 សរុប 406,065 នាក់នៅក្នុងនោះស្លាប់ 3,187 នាក់និងជាសះស្បើយឡើងវិញ 367,578 នាក់អាល្លឺម៉ង់ប្រឈមនឹងការប្រកាសអាសន្នជាថ្មីក្រោយមានករណី COVID-19 ជាង 65,000 នាក់នៅក្នុងមួយថ្ងៃក្នុងរយៈពេល24ម៉ោងកន្លងមកអាល្លឺម៉ង់មានករណីឆ្លង COVID-19 រហូតទៅដល់ជាង 65,000 នាក់មន្ត្រីសុខាភិបាលប្រទេសនេះបានប្រមានថាចំនួនអ្នកឆ្លងពិតប្រាកដនៅក្នុងប្រទេសនេះគឺឡើងខ្ពស់ជាងទ្រលេខទៅដល់2ទៅ3ដងកាលពីថ្ងៃទី17ខែវិច្ឆិកាអាល្លឺម៉ង់បានបំបែកកំណត់ត្រាថ្មីពីការឆ្លង COVID-19 ដែលមានករណីឆ្លងជាង 65,000 នាក់នៅក្នុងមួយថ្ងៃនេះជាការលើកឡើងដំបូងដែលអាល្លឺម៉ង់មានករណីឆ្លងបានកើនឡើងខ្ពស់ជាង 60,000 នាក់នៅក្នុងមួយថ្ងៃចាប់តាំងពីការផ្ទុះ COVID-19 រហូតមកទល់ពេលនេះមន្ត្រីសុខាភិបាលអាល្លឺម៉ង់ប្រមានថាអាចនឹងត្រូវបិទប្រទេសជាថ្មីហើយក៏បានអំពាវនាវដល់រដ្ឋាភិបាលមានវិធានការទប់ស្កាត់ការឆ្លងនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីខាងមុខនេះជាមួយគ្នានេះផងដែរអធិការបតីអាល្លឺម៉ង់លោកស្រី Angela Merkel បានត្រៀមជួបប្រជុំជាមួយអភិបាលទាំង16ដើម្បីពិភាក្សាពីវិធានការទប់ស្កាត់ COVID-19 នៅទូទាំងប្រទេសបញ្ជាការអនុវត្តច្បាប់បិទស្មារភាពគ្នារបស់បណ្ដារដ្ឋនិងទីក្រុងធំៗនៅក្នុងប្រទេសអាល្លឺម៉ង់ក្រៅពីប្រទេសអាល្លឺម៉ង់នៅមានប្រទេសជាច្រើនទៀតនៅក្នុងតំបន់អឺរ៉ុបប្រឈមនឹងការ COVID-19 កើនឡើងខ្ពស់ផងដែររយៈពេលប្រមាណថ្ងៃចុងក្រោយនេះចិនពង្រីកឃ្លាំងអាវុធប៉ារ៉ាវ៉ាណូអាមេរិកស្វែងរកកិច្ចពិភាក្សាសកម្មភាពពង្រីកឃ្លាំងអាវុធប៉ារ៉ាវ៉ាណូចិនបានធ្វើឲ្យទីក្រុង Washington នៅមិនស្ងៀមនោះឡើយដោយខិតខំប្រឹងប្រែងស្វែងរកកិច្ចពិភាក្សាដើម្បីស្ថិរភាពយុទ្ធសាស្ត្រជាមួយនឹងទីក្រុងប៉េកាំងតាមការលើកកម្ពស់របស់មន្ត្រីសេដ្ឋវិមានបានឲ្យដឹងថាអាមេរិកកំពុងស្វែងរកកិច្ចពិភាក្សាស្ដីពីយុទ្ធសាស្ត្រជាមួយចិននៅក្នុងពេលដែលទំនាក់ទំនងប្រទេសទាំងពីរប្រឈមមុខតានតឹងដាក់គ្នារយៈពេលកន្លងមកហើយចិនបានបង្កើតឃ្លាំងអាវុធប៉ារ៉ាវ៉ាណូរបស់ខ្លួនទីប្រឹក្សាសន្តិសុខជាតិអាមេរិក Jake Sullivan បានបញ្ជាក់ថានៅក្នុងកិច្ចប្រជុំតាមអនឡាញនៅថ្ងៃទី16ខែវិច្ឆិកាប្រធានាធិបតី Biden និងប្រធានាធិបតីចិនលោក Xi Jinping បានព្រមព្រៀងគ្នាពិភាក្សាស្ដីពីស្ថិរភាពយុទ្ធសាស្ត្រទីក្រុង Washington បានបង្ហាញពីក្តីព្រួយបារម្ភយ៉ាងខ្លាំងអំពីការពង្រីកឃ្លាំងអាវុធប៉ារ៉ាវ៉ាណូនិងកាំជ្រួចមីស៊ីលអន្តរទ្វីបទីក្រុង Washington បានជំរុញឲ្យចិនចូលរួមនៅក្នុងសន្ធិសញ្ញាគ្រប់គ្រងអាវុធជាមួយរុស្ស៊ីនិងអាមេរិកការពង្រីកឃ្លាំងអាវុធរបស់ចិនគឺជាការព្រមានដល់អាមេរិកមិនត្រូវលូកដៃចូលកិច្ចការផ្ទៃក្នុងរបស់ចិននោះឡើយក្នុងនោះក៏មានបញ្ហាកោះតៃវ៉ាន់ផងដែរពេលថ្មីនេះមេដឹកនាំកោះតៃវ៉ាន់លោកស្រីសៃអ៊ីនវ៉េនបានកោតសរសើរយ៉ាងខ្លាំងចំពោះកិច្ចសហប្រតិបត្តិការយោធាជាមួយទីក្រុង Washington ខណៈដែលលោកស្រីផ្ទាល់បានប្រកាសផ្ទេរភារកិច្ចឲ្យកងកម្លាំងយន្តហោះចម្បាំងស៊េរីថ្មី F-16V ដើម្បីពង្រឹងវិស័យការពារជាតិនៃដែនកោះមួយនេះចំពោះមុខភាពតានតឹងជាមួយចិនថ្លែងនៅក្នុងពិធីមួយនាថ្ងៃទី18ខែវិច្ឆិកានៅក្នុងមូលដ្ឋានទ័ពអាកាសក្នុងទីក្រុងឆៃយីស្ថិតនៅភាគខាងត្បូងកោះតៃវ៉ាន់លោកស្រីសៃអ៊ីនវ៉េនបានថ្លែងសង្កត់ធ្ងន់ថាគម្រោងអភិវឌ្ឍយន្តហោះចម្បាំង F-16 ស៊េរីធម្មតាទៅជាយន្តហោះចម្បាំងស៊េរីទំនើប F-16V បង្ហាញពីការបដិញ្ញាចិត្តយ៉ាងរឹងមាំនិងភាពជាដៃគូរវាងសហរដ្ឋអាមេរិកនិងតៃវ៉ាន់លោកស្រីបានបញ្ជាក់បន្ថែមទៀតដូចនេះថាខ្ញុំជឿជាក់ដរាបណាយើងចូលរួមការពារតម្លៃប្រជាធិបតេយ្យនិងសេរីភាពនោះច្បាស់ណាស់បណ្ដាប្រទេសដែលមានគំនិតដូចគ្នានេះនឹងឈរនៅប្រគាកស្មាជាមួយពួកយើងផងដែរពិភពលោកគោរពវិញ្ញាណក្ខន្ធដល់ជនរងគ្រោះដែលស្លាប់ដោយសារ COVID-19 វីរុស COVID-19 បានសម្លាប់មនុស្សជាង5លាននាក់ទៅហើយនៅជុំវិញពិភពលោកហើយ COVID-19 នៅមិនទាន់ឆ្លងផុតនៅឡើយនោះទេ
គ្រួសារជាច្រើនត្រូវបាត់បង់សមាជិកកុមារជាច្រើនត្រូវកំព្រាឪពុកម្ដាយស្តុកគ្រប់វិញ្ញាណក្ខន្ធត្រូវបានបង្កើតឡើងនៅក្នុងប្រទេសជាច្រើនដើម្បីគោរពដល់អ្នកដែលបានស្លាប់ដោយសារ COVID-19 ពាក់ព័ន្ធនឹង COVID-19 នៅលើពិភពលោកគិតត្រឹមម៉ោង 8 ព្រឹកថ្ងៃសុក្រទី 19 ខែវិច្ឆិកាឆ្នាំ 2021 នេះចំនួនអ្នកឆ្លង COVID-19 នៅទូទាំងពិភពលោកបានកើនឡើងដល់ 256 លាន 325,799 អ្នកហើយក្នុងនោះអ្នកស្លាប់មានចំនួន 5 លាន 146,679 អ្នកនិងជាសះស្បើយឡើងវិញ 231 លាន 53,2259 អ្នកសហរដ្ឋអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារ COVID-19 ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លង COVID-19 ចំនួន 48 លាន 39,8455 នាក់ស្លាប់ចំនួន 78,9155 នាក់និងជាសះស្បើយចំនួន 38 លាន 33,073 នាក់ដោយឡែកប្រទេសដែលនៅក្នុងចំណាត់ថ្នាក់លេខ 2 នៃតារាងស្ថិតិនៃអ្នកឆ្លង COVID-19 គឺប្រទេសឥណ្ឌាមានអ្នកឆ្លងសរុប 34 លាន 48,5517 នាក់ស្លាប់ចំនួន 46,4715 នាក់និងជាសះស្បើយចំនួន 33 លាន 88,5132 នាក់ប្រទេសដែលឈរនៅចំណាត់ថ្នាក់លេខ 3 គឺប្រទេសប្រេស៊ីលមានអ្នកឆ្លង 21 លាន 98,9962 នាក់ស្លាប់ 61,2177 នាក់និងជាសះស្បើយចំនួន 21 លាន 20,66997 នាក់បាទលោកស្រីអ្នកនាងកញ្ញាព័ត៌មានអន្តរជាតិដែលជម្រាបជូននៅក្រុមការងារវាយនៅពេលនេះក៏បានមកដល់ទីបញ្ចប់ក្រុមការងារវាយសូមអធិស្ឋាននិងអភ័យទោសផងដែរសម្រាប់ពុកម៉ែបងប្អូនដែលតែងតែតាមដានស្ដាប់និងទស្សនារាល់កម្មវិធីល្អៗរបស់ក្រុមការងារវាយសម្រាប់ព័ត៌មានទាំងអស់នេះក្រុមការងារវាយមិនអាចដាក់រូបភាពបានទៅតាមសាច់រឿងបាននោះទេក្រុមការងារវាយសូមបញ្ជាក់ផងដែរថាឥឡូវនេះក្រុមការងារវាយបានបង្កើតជូននូវកម្មវិធីថ្មីបន្ថែមទៀតសម្រាប់ពុកម៉ែបងប្អូនដែលតែងតែគាំទ្ររាល់កម្មវិធីរបស់ក្រុមការងារវាយគឺកម្មវិធីជីវិតពិតនិងកម្មវិធីដំណោះស្រាយបញ្ហាប្រសិនបើពុកម៉ែបងប្អូនមានជីវិតពិតបែបណានោះហើយចង់ចែករំលែកមកកាន់ក្រុមការងារវាយដើម្បីក្រុមការងារវាយចែករំលែកទៅកាន់បងប្អូនប្រិមិត្តយើងដទៃទៀតបងប្អូនប្រិមិត្តអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលក្រុមការងារវាយបានដាក់នៅក្នុងវីដេអូនោះហើយដើម្បីចូលទៅដល់វីដេអូនោះបានបងប្អូនប្រិមិត្តគ្រាន់តែចុចលើ link ដែលក្រុមការងារវាយបានដាក់នៅក្នុង description នៅខាងក្រោមវីដេអូរបស់ក្រុមការងារវាយដើម្បីចុច link នោះបានបងប្អូនប្រិមិត្តគ្រាន់តែចុចលើសញ្ញាព្រួញតូចមួយដែលនៅខាងក្រោមខាងស្ដាំដៃនៃវីដេអូរបស់ក្រុមការងារវាយបងប្អូនប្រិមិត្តចុចលើសញ្ញាព្រួយនោះទៅនឹងលុត link ដែលខាងមុខសរសេរជាភាសាខ្មែរនិងខាងក្រៅសរសេរជាភាសាអង់គ្លេសប្រសិនបើពុកម៉ែបងប្អូនស្រឡាញ់និងចូលចិត្តកម្មវិធីណាមួយនោះរបស់ក្រុមការងារវាយពុកម៉ែបងប្អូនអាចចុចលើ link ទាំងអស់នោះបានសម្រាប់ព័ត៌មានដែលក្រុមការងារវាយបានដកស្រង់យកមកជម្រាបចែកជូនដល់បងប្អូនប្រិមិត្តនៅពេលនេះគឺសុទ្ធតែជាព័ត៌មានដែលអាចទុកចិត្តបានព្រោះក្រុមការងារវាយបានដកស្រង់ចេញពីគេហទំព័រ CEN និងគេហទំព័ររស្មីកម្ពុជាសម្រាប់នាទីផ្ដល់ជូននូវព័ត៌មានអន្តរជាតិរបស់ក្រុមការងារវាយនៅពេលនេះក៏បានមកដល់ទីបញ្ចប់សូមអរគុណបាទលោកស្រីដែលនាងកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបនៃការចូលទៅកាន់ link description របស់ក្រុមការងារវាយជាជំហានដំបូងលោកស្រីនាងកញ្ញាគ្រាន់តែចូលទៅកាន់ YouTube បន្ទាប់ពីចុច YouTube ហើយលោកអ្នកចូលទៅកន្លែង search ហើយលោកអ្នកវាយអក្សរដែលសរសេរឈ្មោះថាសំណាងសុកដែលមានអក្សរ SOMNANG.clear SOK ហើយលោកអ្នក search នៅកន្លែងសញ្ញា search មួយនេះបន្ទាប់មកវានឹងលោតចូលទៅក្នុង channel បន្ទាប់មកទៀតលោកស្រីអ្នកកញ្ញាចុចនៅក្នុង channel មួយនេះនឹងចូលហើយចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុង link នេះគឺជា link ហើយលោកអ្នកចុចកន្លែងនេះទៅគឺមាន link ជាច្រើនផ្សេងទៀតដែលដាក់ចំណងជើងភាសាខ្មែរដូចជាបាទព័ត៌មានជាតិចុចកន្លែងនឹងមកបើគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិហើយលោកអ្នកចូលចុចជាវហើយនឹងចុចសញ្ញារូបកណ្ដឹងលោកស្រីនាងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងនោះទេគឺមានច្រើនជាងនឹងតទៅទៀតលោកស្រីនាងកញ្ញាបាទអាចចុចសារជាថ្មីហើយជ្រើសរើសនៅចំណងជើងជាភាសាខ្មែរហើយខាងមុខជាភាសាអង់គ្លេសនោះគឺជា link លោកអ្នកចុចចូលទៅនឹង alert ចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ channel ថ្មីមួយទៀតហើយអរគុណមែនទែនចំពោះការគាំទ្រសូមអរគុណសូមជម្រាបលា